រំសួស្តីប្រិយមិត្តទាំងឡាយជាទីស្នេហាមកដល់ទៀតហើយកូនប្រុសទៅហើយនិងកូនស្រីទៅនាំគ្នាដើរលេងអបងដឹកប្អូនមកប្អូនចង់ជិះឥឡូវប្អូនអីអបងដឹកជិះខ្លាំងទៅធ្វើអីឲ្យចង់ជិះអូរកៀបសុំសែងទៅមកសบายសบายថ្ងៃសាំងថ្ងៃទឹកមកខ្វាចហើយញ៉ាំក្តាមមកក្តាមដើរក្តាមហើយអាទឹករៀបចំរៀបចំកិច្ចការញ៉ាំបាយតើវគ្គញ៉ាំបាយឡើយទេបងប្អូនអើយជីវិតមានទុកមានសบายមានសើចមានជុំជីវិតប្រកាយគេនៅស្រុកអាមេរិកត្រូវតែពេលហូបបានចង់បានបងប្អូនហ្នឹងហើយពេលថ្ងៃណាល្វល់ដល់ប្អូនកាំងកញ្ចក់ពីដល់ថ្ងៃថ្ងៃថាល្វល់ដល់ម៉ោង3ដល់ម៉ោង6បានទៅហូបបាយតា10នាទីមិនទាន់ខៀវខ្លះកំ plain រឿងចាំតែទៅហូបបាយបានតាមពីទៅបងប្អូនបានទៅហូបបាយបងយើងទៅតាមគេហូបទៅតាម